Kilako Ikhsan Fandi របស់ សង្ហបុរី បោះបង់ ក្លឹប លីក កំពូល ណូវេ ចូលរួម ជាមួយ លីក កំពូល ថៃ ខ្សែប្រយុទ្ធ វ័យ 22 ឆ្នាំ របស់ សង្ហបុរី គឺ កីឡាករ Ikhsan Fandi សម្រាប់ ចាក់ចេញ ពី ក្លឹប ជើល លីក កំពូល របស់ ប្រទេស ណូវេ ហើយ ចូលរួម ជាមួយ ក្លឹប BG បឋម United របស់ ប្រទេស ថៃ វិញ ខណៈ គាត់ កំពុង តែ ជួយ ក្រុម ជាមួយ ជាតិ សង្ហបុរី ក្នុង ពាន រង្វាន់ AAS Suzuki Cup ឆ្នាំ 2020 នៅ ក្នុង វគ្គ ពាក់ កណ្ដាល ផ្ដាច់ ព្រាត់ ជាមួយ ក្រុម ឥណ្ឌូនេស៊ី បយងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្លឹប BG បឋម United នៅល្ងាចថ្ងៃពុធសប្តាហ៍នេះបានឲ្យដឹងថា កីឡាករ Ikhsan Fandi នឹងពាក់អាវលេខ 99 នៅក្លឹបរបស់ខ្លួន ព្រមទាំងបានលើកឡើងពីសមិទ្ធផលនានារបស់កីឡាករ សង្ហបុរី មួយនេះ នៅក្នុងពានរង្វាន់ AAS Suzuki Cup ឆ្នាំ 2020 ផងដែរ រុកគេគឺជាកីឡាករទី 2 របស់សង្ហបុរី ដែលមានឈ្មោះចូលរួមប្រកបអាជីព នៅក្នុងលីកកំពូល របស់ប្រទេស ថៃ បន្ទាប់ពីបងប្រុសបង្កើតរបស់ខ្លួន គឺកីឡាករ Ikhsan Fandi ក៏បានចូលជាសមាជិកក្រុម BG បឋម United ផងដែរ Ikhsan Fandi គឺជាយុវជនថ្នាក់របស់សហព័ន្ធកីឡាបាល់ទាត់សង្ហបុរី ហើយនៅឆ្នាំ 2016 គេបានចូលរួមជាមួយក្រុម Home United ជាកីឡាករអាជីព និងបន្តផ្ទេរទៅកាន់ ក្លឹប Young Lions SC នៅឆ្នាំបន្ទាប់ លុះដល់ឆ្នាំ 2019 កីឡាកររូបនេះបានចុះហត្ថលេខាលេងឲ្យក្រុម លីក កំពូល ប្រទេស ណូវេ គឺក្លឹប Rafus Ear ហើយក៏បានផ្ទេរទៅកាន់ ក្រុម លីក ទី 2 Chelsea នៅឆ្នាំ 2020 ស្របពេលដែលកីឡាកររូបនេះគឺជាផ្នែកសំខាន់មួយ ដែលបានជួយឲ្យក្លឹប Chelsea ឡើងទៅកាន់ លីក កំពូល ណូវេ នៅរដូវកាល 2021-2022 ផងដែរ កត្រំពេលនេះ កីឡាករ Ikhsan Fandi រកបាន 3 គ្រាប់ឲ្យក្រុម ជម្រើស ជាតិ សង្ហបុរី នៅក្នុង ពានរង្វាន់ AAS Suzuki Cup ឆ្នាំ 2020 ដែលបានទាត់បញ្ចូលទី 2 គ្រាប់ទៅនឹង Myanmar នៅក្នុង វគ្គ ជម្រើស ក្នុង ពូ ហើយទាត់បញ្ចូលទី 1 គ្រាប់ទៅនឹង ឥណ្ឌូនេស៊ី នៅក្នុង វគ្គ ពាក់ កណ្ដាល ផ្ដាច់ ព្រាត់ ជើង ទី 1 សូមអរគុណ ចំពោះ ការគាំទ្រ រយង BigNews